ម្ចាស់ហាងកាហ្វេ មកលេងណាត់3 4ថ្ងៃអីឥឡូវរំបានមកតែរួមការងារគាត់អ្នក head office ឥឡូវចេញមកទាំងអស់គ្នា គាត់រកស៊ីខ្ញុំធ្វើការឲ្យគេដែរ ហាងមានកន្លែងចតឡានចតអីដែរ យើងមកលេងគាត់តិចទៀតបានទៅទៅគូស្រូវវិញទៅជួបមិត្តភ័ក្តិនៅគូស្រូវ មកហាងកាហ្វេទី2ជុំក្រុមការងារលើអត់តន់មកនៅពីរនាក់ទៀត បើមានភ្លេងបើមានបើយើងចេះធ្វើភ្លេងបើចេញថតវីដេអូរ កាហ្វេទី2កាហ្វេ អេអស៊ីកូឡា មុនហ្នឹងមកកាហ្វេមកផ្សារឥឡូវមកនេះ បាន